លោកអ្នកមានដឹងអត់ឥឡូវនេះអតិថិជនរបស់អគ្គិសនីឯកជនអាចស្នើសុំភ្ជាប់ចរន្តថ្មីតាមរយៈកម្មវិធី EACF បានហើយអត់ចាំបាច់ហត់ជិះទៅស្នើដល់ក្រុមហ៊ុនទៀតទេដើម្បីស្នើសុំភ្ជាប់ចរន្តថ្មីតាមរយៈកម្មវិធី EACF សូមចូលទៅកាន់កម្មវិធី EACF ស្វែងរកមុខងារសេវាកម្មបន្ទាប់មកចុចលើបន្តចរន្តថ្មីសូមជ្រើសរើសទីតាំងភ្ជាប់ចរន្តបំពេញព័ត៌មានទីតាំងភ្ជាប់ចរន្តដែលលោកអ្នកស្នើសុំឲ្យបានត្រឹមត្រូវរួចចុចយកព្រមអាជ្ញាប័ណ្ណផ្គត់ផ្គង់អគ្គិសនីប្រភេទនៃការប្រើប្រាស់កម្លាំងប្រើប្រាស់បន្ទាប់ពីបំពេញព័ត៌មានរួចហើយកម្មវិធីនឹងធ្វើការគណនាថ្លៃប្រាក់កក់និងប្រាក់ភ្ជាប់ចរន្តដោយស្វ័យប្រវត្តិតាមគោលការណ៍កំណត់របស់អាជ្ញាធរអគ្គិសនីកម្ពុជាបន្ទាប់មកសូមចុចប៊ូតុងបន្តសូមធ្វើការបំពេញព័ត៌មានចាំបាច់មួយចំនួនដោយបានបង្ហាញក្នុងវីដេអូខាងក្រោមបន្ទាប់ពីបំពេញនិងភ្ជាប់ឯកសារបានត្រឹមត្រូវហើយសូមចុចប៊ូតុងស្នើសុំដើម្បីបញ្ជូនសំណើរបស់លោកអ្នកទៅកាន់អ្នកផ្គត់ផ្គង់អគ្គិសនីក្រោយពេលលោកអ្នកស្នើសុំជោគជ័យហើយអ្នកផ្គត់ផ្គង់អគ្គិសនីនឹងពិនិត្យព្រមទាំងបន្តនីតិវិធីលើសំណើរបស់លោកអ្នកតាមគោលការណ៍កំណត់របស់អាជ្ញាធរអគ្គិសនីកម្ពុជាលោកអ្នកក៏អាចតាមដានសំណើរបស់ខ្លួននៅលើកម្មវិធី EACF បានដែរដោយគ្រាន់តែចូលទៅកាន់មុខងារសេវាកម្មបន្ទាប់មកចុចលើសំណើរបស់ខ្ញុំតោះនៅចាំមួយទៀតទាញយកកម្មវិធី EACF ឥឡូវនេះ